ព្រៃមិត្តជាទីមេត្រីអ្នកដឹកនាំសម្ដែងកៅសីហាអតបានជួបអ្នកមូលតៃបានជួបកញ្ញានិងនីសាចុងខែគຸមភៈខណៈអ្នកនាងកែវច័ន្ទនិមុលបានឆ្លងជំនើកូវីដ19ហើយតាមពលរាមៀនក៏បានឲ្យដឹងថាអុកសុគនកញ្ញានិងសុគននីសាក៏បានឆ្លងជំនើនេះដែរនៅពេលនេះលោកកៅសីហា អ្នកដឹកនាំសំដိုင်းលើបីរបស់ហងមេក៏បានចេញមកប្រាប់ស្ថានភាពរបស់លោកទៅអ្នកដែលកំពុងស៊ូសុខទុក្ខលោកថាលោកមិនបានជួបនិមលយូរហើយតែលោកទៅជួបសកុននីសានិងអុកសកុនកញ្ញាកាលពីចុងខែគຸមខេនេះលោកកាសេហាបានបងហោះសារនៅព្រឹកថ្ងៃទី9ខែមីនាថាបញ្ជាក់ថាខ្ញុំអត់បានជួបនិមលយូរហើយតបតធ្វើការនៅស្ថានីយ៍ជាមួយគ្នាតែពួកយើងមិនសូវ មានការជួបប្រាស្រ័យទំនាក់ទំនងក្រៅពីការងារចាំបាច់នោះឡើយហើយពាក់ព័ន្ធនឹងករណីរបស់សុគន្ធកញ្ញានិងនីសាគឺពួកខ្ញុំបានជួបគ្នាធ្វើការជាមួយគ្នាកាលអំឡុងចុងសប្តាហ៍ទី4នៃខែគຸមភៈដូច្នេះមានន័យថាកំឡុងពេលនោះកញ្ញាឬនីសាមិនទាន់បានជួបឬប៉ះពាល់នីមុលដែលເຕើមនឹងឆ្លងកូវីដនោះឡើយហើយមុននេះនីសាក៏បានបកស្រាយហើយថា គាត់ពុំបានជួបនិមលយូរដូចខ្ញុំដែរមួយវិញទៀតសោនខ្ញុំកំរដើរចូលកន្លែងតម្រុយសង្ស័យដែលមានករណីចម្លងកូវីដឬទៅដើរផឹកស៊ីជាលក្ខណៈក្រុមក៏មិនដ al ដែរគឺចាញ់ពីផ្ទះទៅក្រុមហ៊ុនអូរុស្សីឬចាញ់ទៅថតស្ទូឌីយោស្ថានីយ៍ទូរទស្សន៍នៅព្រែកឯងបញ្ជាក់ស្ទូឌីយោពួកខ្ញុំថត គឺចែកដាច់ពី Studio Live ផ្តល់ Concert 1នៅខាងមុខ1នៅខាងក្រោយចាញ់ផុតចូលផុតដើមួយហន់ហើយមុនចាញ់មុនចូលឬជួបប្រស្រ័យតេកតងជួបជុំថនគឺមានការវះកម្ដៅនិងបាញ់អាល់កុលហើយនឹងពាក់ម៉ាស់ផងដែរជាក់ស្ដែងមើលរូបថតខ្ញុំផុសកន្លងមកក៏មានរូបខ្ញុំពាក់ម៉ាស់ដែររូបថតផុសមិនស្ដលមិនជាមួយនីសា ខៃរូបនឹងថតតាំងពីចុងខែ2មកម្ល៉េះតើជាយ៉ាងណាប្រសិនបើខ្ញុំមានอาการមិនប្រក្រតីឬមានចਿੰញសញ្ញាដែលជាករណីបឋមនៃอาการ Covid ខ្ញុំនឹងមិននៅស្ងៀមឡើយហើយខាងនេះខ្ញុំបានផ្ដាច់ខ្លួនសុំងំនៅក្នុងបន្ទប់មិនចេញទៅណាឡើយលោកត្រាបានដំណឹងលទ្ធផលពីបុគ្គលដែលមានការសង្ស័យសិនជាមួយគ្នានេះក៏សូមអស្ចារ្យពីមិត្តរាល់គ្នាបងប្អូនទាំងអស់ដែលបានឆាត call ហ <laughs> bọ ើយខ្ញុំមិនបានឆ្លើយតបអោះឬមិនបានទទួលទូរស័ព្ទមេតាខាន់តៃយកយល់ផងអរគុណនៅការបារម្ភរបស់បងប្អូនសូមជូនពរនិមលក៏ដូចជាបងប្អូនសិល្បករដែលស្ថិតក្នុងការតាមដានរោគមេរោគ COVID នេះឲ្យជៀសឆ្ងាយពីជំងឺចរាយមួយនេះនឹងទទួលបានការព្យាបាលជៀសសាស្ត្របីឆាប់ឆាប់ផងចុះគូបញ្ជាក់ថាក្រោយពីដឹងដំណឹងថាអ្នកនាងច័ន្ទកៅនិមលបាយឆ្លង COVID 19ពីអ្នកដឹកនាំរឿង គឺលោកអ៊ិនទីតូនុពេលនេះក្រុមគ្រូពេទ្យបាននាំអ្នកនាងនិមលទៅសម្រាកនៅមន្ទីរពេទ្យ Covid-19 កម្រិតស្រាលចានេះគឺជាការបញ្ជាក់របស់លោកកៅសេហាដែលជាអ្នកដឹកនាំសម្ដែងដល់ល្បីមួយរូបនៅស្ថានីយ៍ត្រួតទោះហងមាសដោយលោកបានបញ្ជាក់ថាពេលនេះលោកកំពុងតែសំងំនៅក្នុងបន្ទប់មិនចេញតណានោះឡើយហើយក៏បានបញ្ជាក់ដែរថារូបលោកខានជួបនិមលយូរដែរហើយប៉ុន្តែចម្ពោះនីសានិងកញ្ញាវិញ គឺតើតើជុំចុងខែ2នេះតែប៉ុណ្ណោះការនិយាយរបស់លោកបែបនេះចង់បញ្ជាក់ថាលោកប្រហែលជាមិនអាចពាក់ព័ន្ធជាមួយនឹងជំងឺ Covid-19 ពីរនេះមូលនោះឡើយទោះជាយ៉ាងណាលោកក៏មិនប្រហែសនោះដែរក៏ប៉ុន្តែពីនិតស្វ័យរោគមេរោគ Covid-19 នេះដែរហើយដូច្នេះប្រសិនបើបងប្អូនដឹងថាពាក់ព័ន្ធជាមួយនឹងក្រមការងារក៏ដូចជាតារានៅហងមាសណាម្នាក់ដែលមានការសង្ស័យនោះ សូមប្រញាប់រួចរាន់ឡើងទៅធ្វើតេស្តរោគមេរោគ COVID-19 និងធ្វើចតាលៃស័កដើម្បីទប់ស្កាត់ការរីករាលដាលកាន់តែធ្ងន់ធ្ងរនៃការឆ្លង COVID-19 សូមជួបរួមទាំងអស់គ្នាចា៎តេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗក្តៅៗជាបន្តទៀតសូមអរគុណសូមគោរពលា